ផ្នែករដ្ឋបាលព្រៃឈើបាទអណ្ដូងទឹកនៅក្នុងខេត្តកោះកុងត្រូវបានចាប់ប្រកាន់ថាបានដាក់ប៉ុស្តិ៍ត្រួតពិនិត្យទីលួយពីទូកដឹកឈើនេះផ្នែករដ្ឋបាលព្រៃឈើអណ្ដូងទឹកកាលពីពេលថ្មីថ្មីនេះគឺបានរងការចោទថាបានដាក់ប៉ុស្តិ៍ត្រួតពិនិត្យទីលួយពីទូកដឹកឈើប្រណិតបាទជាជាងការចាប់វិធានការតាមច្បាប់បើយោងតាមសេចក្តីរាយការណ៍បានដឹងថាជាក់ស្ដែងដូចជាកងត្រូលដែលមានទីតាំងនៅចំណុចភូមិព្រែកតាអុកបាឃុំថ្មសបាស្រុកបទុមសាគរគឺត្រូវបានលោកជួវ៉ាងលីដែលជាលោកជួវ៉ាងលីឲ្យមន្ត្រីស្ថិតក្រៅបង្គាប់បាឈ្មោះផុនតូមបាទទីលួយពីទូកដឹកឈើប្រណិតដោយក្នុងនោះទូកតូចតម្រូវឲ្យយកតម្លៃ60ម៉ឺនរៀលនិងទូកធំតម្លៃ80ម៉ឺនរៀលរួមទាំងថ្លៃជាន់ក្បាលទូកមួយទូក40ម៉ឺនរៀលថែមទៀតដែលនៅក្នុងមួយថ្ងៃមួយថ្ងៃគឺមានទូកដឹកឈើប្រណិតមិនក្រោម10គ្រឿងឡើយតែតោងទៅនឹងបញ្ហានេះដែរលោកជួវ៉ាងលីដែលជានាយផ្នែករដ្ឋបាលដងទឹកបាទបានឲ្យដឹងថាมันមានការដាក់កុងត្រូជជុះបាទដោយការលើកឡើងរបស់ក្រមប្រជាពលរដ្ឋនោះទេហើយការដែលនិយាយថាលោកដាក់កុងត្រូជជុះនោះគឺជារឿងដែលมันពិតដែរព្រោះថាកម្លាំងរបស់លោកតែងតែចល័តនៅក្នុងការបង្ក្រាបបទល្មើសហើយការចោះបង្ក្រាបបទល្មើសវិញនោះគឺធ្វើឡើងដោយមានកិច្ចសហការជាមួយនឹងកម្លាំងចម្រុះមានអាវុធហត្ថសមត្ថកិច្ចប៉ូលីសថែមទៀតផងបាទក្នុងនោះប្រសិនបើជាមានការដាក់កុងត្រូវិញក៏ត្រូវតែប្រាប់ខាងអាជ្ញាធរដែរចំណែកឯលោកង៉ែតសារ៉ាន់ដែលជាមេប៉ោះអណ្ដូងទឹកក៏បានឲ្យដឹងផងដែរថាក្នុងការដាក់កុងត្រូជជុះបាននៅចំណុចព្រែកតាអុកគឺរូបលោកមិនបានដឹងនោះទេព្រោះថាការងាររបស់មន្ត្រីរដ្ឋបាលប្រៃឈើគេពុំដែលប្រាប់ឬក៏សហការជាមួយលោកនោះឡើយបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងសេក្រារីការបាទដែលគេចាប់ប្រកាន់ថាមានការដាក់នៅកុងត្រូជជុះបាទនៅចំណុចអណ្ដូងទឹកបាទគេហៅថាគ្រប់គ្រងដោយផ្នែករដ្ឋបាលប្រៃឈើអណ្ដូងទឹកនៅខេត្តអណ្ដូងទឹកនៅខេត្តកោះកុងអញ្ចឹងមានការចាប់ប្រកាន់បែបនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយលោកជួវ៉ាងលីដែលជានាយផ្នែករដ្ឋបាលប្រៃឈើនៅក្នុងតំបន់អណ្ដូងទឹកនោះក៏បានលើកឡើងថាការដាក់កុងត្រូនោះមិនមែនជាប្រភេទកុងត្រូជជុះអីទេបើគឺជាកុងត្រូដែលត្រួតពិនិត្យការដឹកឈើខុសច្បាប់ឬក៏គេហៅថាបលល្មើសប្រៃឈើអីផ្សេងផ្សេងហើយលោកបញ្ជាក់ហើយថារាល់ការដាក់កុងត្រូត្រួតពិនិត្យទាំងនោះគឺមានការសហការពីអាជ្ញាធរបាទអាជ្ញាធរឃុំសង្កាត់អីត្រឹមត្រូវដោយមិនមែនជាលក្ខណៈថាកុងត្រូជជុះដោយការចោទប្រកាន់នោះទេហើយលោកបញ្ជាក់ថាកុងត្រូត្រួតពិនិត្យបាទការដឹកឈើប្រណិតតាមទូកនៅអណ្ដូងទឹកគឺថាលោកតែងតែចល័តដោយសារតែសង្កេតឃើញមានបលល្មើសប្រៃឈើអញ្ចឹងទៅលោកតែងតែចល័តបាទហើយលោកជាហើយថាគឺតែតែមានការសហការពីអាជ្ញាធរក៏ប៉ុន្តែអ្វីដែលជាការលើកឡើងផ្ទុយទៅវិញនោះគឺថាមេប៉ុកបាទនៅអណ្ដូងទឹកនោះគឺលោកបញ្ជាក់ថាលោកពំបានដឹងអំពីការដាក់កងត្រូបាទរបស់ខាងប្រៃឈើនោះទេបាទនេះគឺជាការលើកឡើងរបស់ប្រជាពលរដ្ឋការឆ្លើយតបពីខាងរដ្ឋបាលប្រៃឈើក៏ដូចជាអាជ្ញាធរពាក់ព័ន្ធបាទសម្រាប់ព័ត៌មាននេះហើយយើងនឹងធ្វើបច្ចុប្បន្នភាពបន្តទៀតពាក់ព័ន្ធទៅនឹងរឿងការចាប់ប្រកាន់ថាមានការដាក់កងត្រូជជុះដើម្បីទាលួយពីអ្នកដឹកបាទឈើតាមទូកបាទហើយលោកយិនយឿនដែលជាភ្នាក់ងារ NN នៅទីនោះគាត់នឹងធ្វើបច្ចុប្បន្នភាពហើយយើងនឹងផ្សាយបន្តទៀតបាទ